កណាស្វាគមន៍សមណៈសិស្សគ្រប់អង្គណាថ្ងៃនេះយើងចាប់បន្តមេរៀនយើងចូលដល់វីដេអូទី71ណាគឺមេរៀនទី71ហើយក្នុងលំហាត់វេយ្យាករណ៍យើងសិក្សាបកណកៈស័ព្ទបន្តណាអញ្ចឹងកាលពីវីដេអូមុនយើងរៀនពីអីពីរាជៈអញ្ចឹងណាអញ្ចឹងក្នុងសប្តាហ៍នេះយើងរៀនភគវន្តុហើយភគវន្តុនេះគឺគ្រប់អង្គត្រូវយកចិត្តទុកដាក់បន្តិចដោយសារអីភគវន្តុនេះវាពាក់ព័ន្ធជាមួយនឹងការបំបែកបច្ច័យកិរិយាក្រិតក៏មានពាក់ព័ន្ធដោយការប្រើបច្ច័យក្នុងតថិតដែលហៅថាតទេសដ្ឋិតក៏មានណាតទេសដ្ឋិតថិតណាមានបំបែកពួកអាហ្នឹងណាអញ្ចឹងមានន័យថានេះប្រើច្រើនបើនិយាយសាមញ្ញថាប្រើច្រើនភគវន្តុនេះមិនតែបែកពាក់ព័ន្ធជាមួយនឹងភគវីដែលយើងនៅក្នុងកពីទេដូចក្នុងវេផតចាគេវេផតគេមានអីសីលវាណែឃើញទេសីលវន្តាសីលវន្តោហ្នឹងហើយគឺពាក់ព័ន្ធជាមួយនឹងការបំបែកតាមហ្នឹងគឺបំបែកសីលវាលោកអ្នកមានសិលណាលោកអ្នកមានសិលលោកអ្នកមានសិលទាំងឡាយឃើញអញ្ចឹងយើងរៀនបាលីនេះយើងអាចចេះណាវេផតវេអីបញ្ចូលវិផតចូលឲ្យសូត្រត្រូវហើយណាដោយសុតវាសុតវន្តតុអីនោះណាដូចจิតវាจิតវាจิតវាមកពីនឹងដែរណាដូចจิតវន្តមកจิតវាមកពីអីមកពីจิតវន្តតុមានន័យថាឈ្នះហើយឃើញទេតើจิតវន្តតុមិនបាច់ដូចភគវន្តតុទៅជាจิតវាឃើញទេគាត់ណាจิតវាจิតវន្តាจิតវន្តោจิតវន្តាំងឃើញទេណាចឹងបានកន្លែងនេះគួរគ្រប់អង្គទិញឲ្យចាំហើយយើងអាចទៅទិញចាំដោយធីណាវាស្តៀងគ្នាទេគុណមើលគុណអាចសង្កេតមើលនេះឃើញទេតតិយាហើយនឹងបញ្ចមីឃើញទេតាឃើញទេដល់ពេលឆាត់ថៃតោហើយយើងអាចចាំវាបានដោយសារនៅក្នុងកាពីសបោក្នុងកាពីសបោណាអញ្ចឹងយើងឆាប់ចាំឃើញទេណាគុណឃើញទេភគវីរីព្រះមានប្រភាអហៈត្រាស់ហើយឃើញទេសបោក្នុងកាពីអញ្ចឹងយើងអាចទៅទិញនឹងចាំអានច្រើនឥឡូវអានទាំងអស់អង្គមកភគវន្តុព្រះមានប្រភាព្រះមានជោគបំបែកដូច្នេះភគវីភគវន្តាភគវន្តោភគវន្តាំងភគវន្ទេភគវន្តោចាកន្លែងនេះតាទេនេះគឺបំបែកតាមពងលឹងអករណពងលឹងមិនពុរិសោអីពុរិសាពុរិសេឃើញទេអាចចំណាំមកកន្លែងហ្នឹងណាអូខេភគវតាភគវន្ទេនេះណាភគវន្ទេហេភគវន្ទេភិភគវតោភគវន្តសៈភគវតាំងភគវន្តានាងភគវតាភគវន្ទេហេភគវន្ទេភិភគវតោភគវន្តសៈភគវតាំងភគវន្តានាងភគវតិភគវន្ទេភគវន្តាស្មឹងភគវន្តាមហេភគវន្ទេសុភគវៈភគវីភគវន្តាភគវន្តោចឹងយើងអាចសង្កេតវាបានដោយសារវាមានរូបជាភគវន្តុមែនតែដល់ពេលបំបែកជាមួយនឹងករណច្រើនមកចេញជាភគវន្តៈណាអាចស្ដាប់ណាឥឡូវយើងចាប់ដើមសូត្រមកទាំងអស់អង្គមកហ៎ភគវន្តៈបំបែកដូចនេះហ៎ភគវន្តៈបំបែកដូចនេះបាថាមាអើសូត្រអស់មកភគវតាំងភគវន្តានាងបញ្ចមីឯកាវចនភគវតាភហវចនភគវន្ទេហេភគវន្ទេភេចថៃឯកាវចនភគវន្តោភគវន្តាតាំងភ ចនៈភគវាំងភគវាពហុវចនៈភគវន្តាភគវន្តោ ណាអញ្ចឹងយើងសូត្រវាឲ្យចាំដោយលោកគ្រូសេឲ្យដូចជាបញ្ញវន្តុឃើញទេកូនឃើញដាក់វន្តុហ៎វន្តុអញ្ចឹងមានន័យថាបញ្ញវន្តុនេះគឺកន្លែងនេះគេបំបែកដូចនឹងភគវាអញ្ចឹងឃើញអត់អឥឡូវយើងចាំមើលដល់ពេលបឋមាឃើញពាក្យវាថាបញ្ញវន្តុប្រែថាអ្នកមានប្រាជ្ញាសីលវន្តុអ្នកមានអីអ្នកមានសិលឃើញអត់ហ្នឹងគេប្រើវានៅក្នុងតទេសដ្ឋិតថិតដែលយើងរៀននៅក្នុងមេរៀនខាងមុខអញ្ចឹងគេយកវាមកបំបែកដូចនឹងអីគេភគវាតមកទៀតការប្រើតវន្តុបច្ច័យដែលយើងមានហើយនៅក្នុងមេរៀនកិរិយាក្រិតដែលយើងនឹងជួបនៅក្នុងកិរិយាក្រិតគឺមានតវន្តុបច្ច័យមួយដែលគេផ្សំវាមកបំបែកដូចភគវាអញ្ចឹងឃើញអត់ដូចជាសុតវន្តុប្រែថាអីស្ដាប់ហើយពោះសុធាតប្រែថាស្ដាប់សតវន្តុមកវិសិចធាតប្រែថាស្រោចហ៎អញ្ចឹងឃើញវន្តុអីវន្តុនេះមានន័យថាបំបែកដូចភគវាអញ្ចឹងអានេះវាទៅជាអីសុតវាហ៎ចានេះសតអីសតវាហើយអានេះអីបញ្ញអីបញ្ញវាហើយដល់ពេលនេះសីអីសីលវាដល់ពេលហ៎សីលវាសីលវន្តាសីលវន្តតោតបមកអីសីលវន្តតាំងតសីលវន្ទេសីលវន្តតោតមកសីអីសីលវតាណាតមកសីលវន្ទេអ្នកឃើញទេសីលវន្ទេហេសីលវន្ទេភិតមកអីសីលវតោសីលវន្តាសៈគេបាយតាមហ្នឹងចឹងបានន័យថាចំពោះភគវន្តុនេះគឺគ្រប់អង្គនឹងសូត្រឲ្យចាំទៅហើយយើងអាចចំណាំបានជាពិសេសយើងនមោតាសៈយើងអាចចំណាំបានមួយឃើញទេនមោតាសៈភគវតោអញ្ចឹងតាសៈអីគេចតុថៃឬក៏ឆដ្ឋៃវិផតអញ្ចឹងដល់ឃើញយើងអីភគវតោយើងដឹងថាអូអាហ្នឹងមានរូបអីឆដ្ឋៃវិផតមានជាអីភគវតោហើយស្គាល់ភគវតោអាចទាញបានស្គាល់ភគវតាទេទៅជាតទេចាប៉ុណ្ណឹងចង់ថាហ៎តមកភគវតាទេភគវតិសត្តមីវិផតអញ្ចឹងគាត់ដល់លើកនឹកឃើញនមោមុនមួយហ្នឹងអានេះចាំចង់អស់បាត់ហើយឃើញទេណាចឹងបានថាយើងរៀនយើងចេះឆ្នៃចេះប្រើកំណត់យើងគិតថាកន្លែងនេះយើងអាចចាំបានងាយណាចឹងគាត់ដល់សូត្រអ្នកម៉ូមួយហ្នឹងភគវន្តុហ្នឹងមិនបែរចង់អស់បាត់ហើយឃើញទេឃើញអត់ណាហើយបើនេះនឹកឃើញនឹកអីមិនឃើញឃើញទេអីគេសីលវាលោកអ្នកមានសិលឃើញទេសីលវាសីលវតីសីលវតីស្ត្រីអ្នកមានសិលអើឃើញណាណាអញ្ចឹងបានហើយណាអញ្ចឹងយើងបញ្ចប់មេរៀនយើងណាអញ្ចឹងថ្ងៃនេះយើងរៀនត្រឹមអីបំបែកភគវន្តណាយើងចាប់ណាក៏phảiជម្លា។